ឥឡូវនេះខ្ញុំជាដំបងមកខ្ញុំសូមដាក់ feedback ការសម្ភាសអ្នកជំងឺផ្ទាល់ការសម្ភាសអ្នកជំងឺផ្ទាល់ដែលគាត់ជាអតិថិជនប្រើប្រាស់ Cuisinary ហើយបានជាពីលោកស្ត្រីប៉ុន្តែអ្វីខ្ញុំបញ្ជាក់ជូនបងប្អូនណា Cuisinary មិនត្រឹមតែជាលោកស្ត្រីមួយមុខទេជាធម្មតាលោកស្ត្រីមានខ្លះធ្លាក់សអផ្សិតធ្លាក់សអរមាត់ធ្លាក់សអរ៉ាំរ៉ៃឬអាដូវជក់ពោះពេលមកអាដូវលេដៃស្បូនជឿដៃស្បូនស្បូនលាន់ស្បូនស្រុតស្បូនលោស្បូនវាហ្នឹងហើយលោកស្ត្រីហើយវាបកកទៅជាខ្សោយលះលះហើយអស់កម្លាំងជីជង្គង់ជីជង្កេះឈឺស្បូនឡើងជីជាំឈាមក្តៅធុំកុហកកាហាយជាំឈាមមុខខ្មៅស្អាប់មុខខ្មៅខ្លាំងស្បែកក៏សាពិបាកគេជឿចឹងចែងជួយបានដូចគ្នាបន្តមកទៀតអីគេណោះចាអូជួយបន្តស្បូនតាំងណាក្មុំម្ដងទៀតដើមទ្រុងស្អាតមកសែតលយហ្មងទៅនេះមួយទៀតគឺបងទិញឥឡូវនេះសម្រាប់ឈុតក្មុំពីប្រអប់តូចបងឆាតជួបភ័យទិញឥឡូវខ្ញុំថែមលេបាក់ជាំជូនបងមួយខ្លងទៀតអញ្ចឹងសរុបមានលេបាក់ជាំថែមជូនបងមួយខ្លងគូស៊ីនារីពីប្រអប់នេះតែ49ដុល្លារទេចំណុចពិសេសបងមិនតម្រើបងតัวតញ៉ាំអស់6ប្រអប់10ប្រអប់បានជាលោកស្រីអត់ទេបងសម្លាញ់ញ៉ាំតែ2ប្រអប់នេះក៏បងឃើញធូរជាពីលោកស្រីបានពី20 30ទៅ 50% ដែរពីប្រអប់ហ្នឹងឃើញប្រអប់ទូចទូចអញ្ចឹងក៏មើងងាយបងភៀវគាត់ញ៉ាំតែ4កញ្ចប់គាត់ញ៉ាំតែ4កញ្ចប់ចាប់ដើមឃើញផលហើយគូស៊ីនារីហ្នឹងញ៉ាំតែ4 5កញ្ចប់គឺក៏ទទួលបានផលដែរខ្លាំងណាស់បងនិយាយនេះគឺអូយប្រើទៅពូកែណាស់ម៉ាក់គីមីនហ៎ម៉ាក់គីមីនចាដឹងមកតិចតិចចាឈឺពោះអូយប្រកែណាស់បងស្ដាប់ទេស្ដាប់ឲ្យត្រូវជាមួយជំងឺខ្លួនឯងទេបងខ្ញុំដាក់ feedback ត្រូវជំងឺបងមកមកគីមស៊ីមកមកបងសម្លាញ់មកបងសម្លាញ់នេះស្ដាប់នេះត្រូវបងនេះស្ដាប់ទៅត្រូវជំងឺខ្លួនឯងជឿខ្ញុំតិចបងខ្ញុំជឿតាមដានមួយឆ្នាំពីរឆ្នាំទៀតបងអីទេទៅនេះពីមុនខ្ញុំដាក់អប់ជើងខាងបងយើងនេះស្លាកសក៏អន់ឈឺចកាច់ឈឺជើងនេះពីមុនខ្ញុំដាក់អប់ជើងខាងបងយើងឈឺគាត់ថានិយាយពីស្បូនខ្ញុំចិត្តមកដឹងម្ដងម្ដងដេកយំមកដឹងដេកយំប្តីដឹកថ្មស្អំដាក់កកស្អំវាឈឺផងវាឈឺវាចាស់ព្រីបមកដឹងណាហើយមករដូវនេះវាធំស្ទឹងស្អុយបងនិយាយការប៉ិតស្លាកសក៏ឡើងស្ទុះឡើងស្អុយខ្ញុំថាស្លាកសឡើងស្ទុះឡើងធំខ្លាំងចាពេលមកដឹងឈឺឡើងគេយំហ៎វាចាស់ព្រីបមកនេះដឹងម្ដងម្ដងដេកយំមកដឹងដេកយំប្តីដឹកមកស្អំដាក់កកស្អំវាឈឺផងវាឈឺវាចាស់ព្រីបមកដឹងហើយមករដូវនេះវាធំស្ទឹងស្អុយបងនិយាយការប៉ិតស្លាកសក៏ឡើងស្ទុះឡើងស្អុយខ្ញុំថាខ្ញុំអស់កាយខ្ញុំមកទៅថាខ្ញុំមកទៅជីវិតខ្ញុំងាប់ជំងឺស្បូនហ្នឹងហើយខ្ញុំគេងាប់ច្រើនគ្នាហើយដល់ហើយខ្ញុំមកអស់ប្រហែលខ្ញុំឡើងគិតដែរគិតថាធ្វើម៉េចចំណាយលុយប្រឹងលើមើលអាណាមើលអាណាច្បាស់លាស់ដល់ខ្ញុំយកអូតូស៊ីងទៅហូបវាសុំហូបបងវាឆ្ងាញ់ហើយខ្ញុំនឹងជុំតាអ្នកទូឲ្យហូបខ្ញុំចុះខ្ញុំមួយពីរខ្ចប់ខ្ញុំអានមិនអីដាក់ពីរខ្ចប់ហ្នឹងឯងដល់ពេលហូបទៅគេថាអន់ណាអីយើងនេះខ្ញុំមករដូវទៅនោះឈឺតែឯងចឹងតិចតិចធ្លាប់ឈឺ 100% នៅតែត្រឹម50ទេពីអញឯងខ្ញុំបាច់ទៅកូស៊ីងហ្នឹងឯងអញអើយប៉ុនខ្ញុំនិយាយចឹងឯងមកពី10ហើយលុយមកមកឲ្យបានលុយមកទេអ្នកព្រមព្រៀងថាបងខ្ញុំលុយអន់ហើយបងខ្ញុំលុយថោកឆ្នាំទៅត្រូវបងលុយធ្លាក់សក៏អន់ឈឺចកេះឈឺជើងនេះពីមុនខ្ញុំដើរអប់ជើងខាងបងយើងឈឺដល់ពេលខ្ញុំហូបអានឹងត្រូវមែនបងវាធូរទាំងអាឈឺនឹងចាប់តាមដៃស្បូនអាជើងមកខាងទៅឡើងទៀងឡើងអាកូស៊ីនឹងបើយើងខាន3 4 5ថ្ងៃក៏ត្រូវវិញហើយខ្ញុំទិញតហូបតរហូបទៅអស់4 5អប់អស់ខ្ញុំខ្ញុំហូបប្រើនឹងហើយមើលសាច់ខ្ញុំឡើងខ្មៅឥឡូវខ្ញុំនិយាយការពិតពីមុនសាច់ខ្ញុំឡើងខ្មៅឥឡូវហូបទៅស្អីពណ៌ស្អីអីមិនដាច់ចេះលៀបឡេទៅចេះតែងុកទឹកលៀងស្បូនទៅមិនដាច់ចេះលៀបឡេទៅវាស្អិតអត់តែនៅបើប្រើកូស៊ីនោះនោះវាសាច់លៀបជ្រះស្បែកស្អាតទៀតមុនបងយើងរៀបអន់ធំរងអង្គធ្លាក់សអន់ធំខ្លឹមទៅឲ្យគេធំម្ដងតិចដងតិចទៅឡើងប្រអប់ទី2ទី3ទៅលែងឡើងវិញខ្ញុំធ្លាក់ហ្នឹងអាហ្នឹងបាយខ្ញុំចេះតែហូបខ្ញុំថាហូបប្រជាណាណាគាត់ដឹងថាវាមានស្ទុនភាពហ៎បងតែចឹងឡើងងាករេទៅណានេះជាប់អាហ្នឹងឲ្យហូបទៅគឺថាវាស្រួលគាត់ដាក់ទឹកក្លុកពេកមកផាត់ប្លែតហើយអានេះគឺទឹកអីហ៎ឯងដៃប្រាំស្រីស្រីគ្រប់គ្នាហូបកូស៊ីនារីនេះមិនខំណងទេព្រោះខ្ញុំហ្នឹងឯងដូចស្ត្រីខ្លាំងណាស់តាំងពីអាយុនិយាយទៅហើយចូល10ឆ្នាំហើយបងជំងឺខ្ញុំហ្នឹងណាដល់ឥឡូវខ្ញុំហូបកូស៊ីនារីនេះមិនទាន់បានកន្លះឆ្នាំទេខ្ញុំមានអារម្មណ៍ថាខ្ញុំរស់ឡើងវិញខ្ញុំជាហើយបងខ្ញុំជាខ្ញុំរស់ជំងឺនេះខ្ញុំតែ
ជីវិតតែម្ដងខ្ញុំឡើងខ្ញុំថាទៅណាខ្ញុំនៅទៅត្រឹមជីវិតមើលទៅអស់ទៅណាអើទៅណាទេគាត់ថាជីវិតគាត់មិនទៅណាចោលពីគូស៊ីនារីទេព្រោះអីគាត់ជាភាសាគូស៊ីនារីចាកូនមកបោះញ៉ាំបានទេបងសំឡាញ់អើយចាចាំបាច់ដាក់កូនចាំញ៉ាំណាពលឺរិនដាបាច់ដាក់កូនចាំញ៉ាំប៉ុន្តែបងបងឆ្លងទលេហើយបងអត់បាច់ដាក់កូនទេហូបទៅល្អណាស់បងអូយចាឈាមធ្លាក់មកអស់អស់ហ្មងមិនសល់ទេហើយដូចមិញបងស្រីក៏សួរថាគាត់ពេលមកដល់គាត់ចុកពោះឈឺពោះញ៉ាំគូស៊ីនារីនឹងជួយបានអត់អូស្ដាប់នេះមិញបងស្រីនេះបងយកឲ្យបងស្ដាប់ឯងគាត់ចុកពេលមកដល់គាត់ចុកពោះឡើងគេយំមកឥឡូវឈីហើយធ្លាក់សររមាត់ធំខ្លាំងខ្លាំងធ្លាក់សរឡើងគាត់ថាធ្លាក់សរឡើងចង់ដូចផ្ទុះហ្នឹងឈឺពេកចាលេខដៃស្បូនខ្លាំងអញ្ចឹងណាជាអស់ហើយជាជាថាប៉ិតដោយខ្ញុំបញ្ជាក់ជូនបងប្អូនមិត្តនារីអញ្ចឹងអ្នកដែលគាត់ចាំថាអ្នកដែលគាត់ការរស់ស្ត្រីហ្មងបានយល់អារម្មណ៍បើថាមិនដែរឈឺរស់ស្ត្រីមិនយល់អារម្មណ៍ទេចានិយាយទៅត្រូវគ្នាហ្មងអ្នកគេឈឺអ្នកឈឺអ្នកជំងឺគេនិយាយត្រូវគ្នាណាចាអញ្ចឹងបាទខ្ញុំតែងតែឲ្យបងប្អូនស្ដាប់សំឡេងស្ដាប់ការនិយាយចារបស់អតិជន